រដ្ឋកាសរបស់ត្រាំដំណឹងនឹងធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលទៅលើប្រទេសវិន័យសូឡានិងអ៊ីរ៉ង់មុនលោកចាក់ចេញពីសតវិមាននៅមជ្ឈមបព្វាពាក្យចចាមអារ៉ាមថាសង្គ្រាមអាចនឹងផ្ទុះឡើងដោយការវិប្រហារពីសំណាក់សហរដ្ឋអាមេរិកឬក៏ការដែលរ៉ង់សុងចាក់ទៅលើអ៊ីស្រាអែល ប៉ុន្តែគារហតតពរមួយបានធ្វើការវិភិកថាយ៉ាងហើយណាស់ករដ្ឋាភិបាលរបស់លោកដូណាល់ត្រាំធ្វើអអ្វីមួយជាប្រវត្តិសាស្ត្ររបស់លោកទៅលើប្រទេសអ៊ីរ៉ង់និងប្រទេសវីណេយសូឡាមុននិងលោកដូណាល់ត្រាំផ្ទេតំណែងទៅឲ្យប្រធានាធិបតីថ្មីលោកជូបៃដិនគឺនៅថ្ងៃទី20មករាឆ្នាំ2021គិតមកដល់ថ្ងៃនេះមិនដល់6សប្តាហ៍ទៀតទេលោកដូណាល់ត្រាំនិងចាក់ចែងពីសេតវិមានតែលោកដូណាល់ត្រាំគឺជាមេរង្នំអាមេរិកតមួយគត់ដែលតែងតើបង្ក សង្គ្រាមវាប្រហារទៅលើអ៊ីរ៉ង់និងវេនេស៊ុឡាព្រោះតែចង់ដូររបបការដឹកនាំរបស់ប្រទេសទាំងពីរដំណងនេះហើយបានជំរាបការព្រមានថារដ្ឋាការរបស់លោកដូណាល់ត្រាំអាចនឹងធ្វើអ្វីមួយទៅលើអ៊ីរ៉ង់ឬវេនេស៊ុឡាហើយពេលនោះពិភពលោកនឹងមានការភ័យខ្លាចលោកនួនបរិនជួននៅសេចក្តីប្រាយស្រួលនៅសាល6សប្តាហ៍ទៀតរដ្ឋាការរបស់លោកដូណាល់ត្រាំនឹងបង្ហាញអំពីការដួលរំលំរដ្ឋាភិបាលបដិការនៃប្រទេសវេនេស៊ុឡានិងរដ្ឋាភិបាលបដិការមួយទៀត នៃរបបសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់អត្ថបទមួយរបស់អ្នកវិភាកនៃគេហទំព័រ www.socialistwebsite បានចុះផ្សាយនៅថ្ងៃទី8ធ្នូនេះថានៅសាលប្រមានជី6សពាធាទីប៉ុណោះរដ្ឋការរបស់លោកដូណាតរ៉ាំត្រូវតែតំណឹងនឹងឆ្លៀតប្រើប្រាស់អំណាចរបស់ខ្លួនក្នុងរដ្ឋាភិបាលចាំផ្ទះដោយការបញ្ជាឲ្យមានការធ្វើអន្តរាគមផ្នែកកងទ័ពទៅលើប្រទេសទី2 ដែលលោករដ្ឋដែលរដ្ឋការរបស់លោកដែលលោកត្រាំនិងរដ្ឋការរបស់លោកចាត់ទុកថាជាសត្រូវរបស់ខ្លួននោះគឺប្រទេសអ៊ីរ៉ង់និងប្រទេសវេនេស៊ុយឡាប្រទេសអ៊ីរ៉ង់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់មេរនមកម្ពុអាយ៉ាទុលាខេមេនីនិងប្រធានាធិបតីហាសាន់រ៉ូហានីចំណែកឯនៅវេនេស៊ុយឡានៅវិញគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់បារះខ្លាំងនីកូឡាសម៉ាដេរ៉ូដែលបករបស់បារះនេះគឺបកសង្គមនិយមទើបតែឈ្នះឆ្នោតនៅក្នុងការបោះឆ្នោតសាភី កាលពីថ្ងៃ6នោះដែលមានបកប្រឆាំងចូលរួមប្រកួតនោះទីដោយសារតែបរិ host នេះបានកម្ចាត់ចាក់ចេញពីប្រទេសអស់ហើយនោះនៅរយៈពេលចុងក្រោយនេះមានការវិវាទကြီးខ្លាំងនៃការពន្យារការកម្រៀងគំហៃទៅលើប្រតិរងដោយរដ្ឋាភិបាលរបស់លោកដូណាតត្រាំតែទីបំផុតលោក Fakrisatdes អ្នកជំនាញផ្នែកអាវុធនុយក្លេអ៊ែដែលគេហៅថាអ្នកវិជាសាស្រ្តអាវុធប្រល័យលោករបស់ប្រទេសនេះត្រូវបានខ្មាំងកំពើងបាញ់សម្ ldap នៅជាយរេតិនីទេរ៉ងដោយចងសាដោយដោយខ្មាំងកំពើងទីនោះត្រូវបានរដ្ឋវិបាលរបស់ទេរ៉ងចោទថាជាស្នាដៃរបស់ CIA របស់สหรัฐអាមេរិកនឹងមុនការធ្វើឃាតនិងការវាយប្រហារទៅលើអ្នកវិជាសាស្រ្តអាវុធនុយក្លេអ៊ែដូចនេះគឺសហរដ្ឋអាមេរិកតាមរយៈរដ្ឋការរបស់លោកដូណាតត្រាំនេះ បានគំរាមឋានឹងវាប្រហារទៅលើទីតាំងផលិតអាវុធនុយក្លេអែររបស់អ៊ីរ៉ង់ហើយទីបំផុតក៏ឈានទៅដល់ការសម្លាប់អ្នកវិទ្យាសាស្ត្រម្នាក់នេះគេហៅដំណើនេះបានធ្វើកាវិភាគទៀតថារដ្ឋាការរបស់លោកដូណាតរ៉ាំព្យាយាមធ្វើបែបនេះទៅលើប្រទេសអ៊ីរ៉ង់ហើយព្យាយាមដាក់តន្តកម្មបន្ថាបទៀតទៅលើប្រទេសអ៊ីរ៉ង់នោះគឺដោយសារតែโลกមិនចង់ឃើញការវឹកទៅវិញរបស់រដ្ឋាការលោកជូបៃដិន ដែលធ្វើបានឆ្នះច្បាស់លាស់នៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃទី3វិច្ឆិកានោះទីរដ្ឋាការរបស់លោកដូណាល់ត្រាំបានចាក់ចែងពីកិច្ចព្រមព្រៀងអាវុធនុយក្លេអ៊ែរជាមួយអ៊ីរ៉ង់និងជាមួយនឹងសហគមន៍អន្តរជាតិទៀតនោះគឺនៅ ឆ្នាំ2018ដែលកិច្ចព្រមព្រៀងនេះគឺបានធ្វើឡើងក្នុងរដ្ឋាការរបស់លោកបារ៉ាក់អូបាម៉ាហើយត្រូវបានដកខ្លួនដោយរដ្ឋាការរបស់លោកដូណាល់ត្រាំនៅមុនការដកខ្លួននេះរដ្ឋាការរបស់លោកដូណាល់ត្រាំបានបង្កកំលោះជិតខ្លាំងជាមួយនឹងប្រទេសអ៊ីរ៉ង់ក្នុងពេលស្ថានភាពដល់តានតឹងនេះយ៉ាងខោចណាស់រដ្ឋាការរបស់លោកដូណាល់ត្រាំបានបញ្ជូនប្រេសិតរបស់លោកកម្ពុជាកម្ពុជា២រូបទៅកាន់មកឈំទៅពីក្នុងនោះមានប្រមុខការទូតマイ Pham Vi O និងទីប្រឹក្សាចំណិត្តម្នាក់ដែលជាកូនរបស់ របស់លោកដូណាតរ៉ាំគឺលោកច็คរ៉េតគូស្ណឺបានទៅធ្វើទស្សនកិច្ចនៅប្រទេសអរ៉ាប៊ីសាអូឌីតប្រទេសបារ៉ែនវ៉ាតានិងប្រទេសអ៊ីស្រាអែលដើម្បីដំណើរទស្សនកិច្ចរបស់ព្រះសិទ្ធកម្ពុជាពីរូបនេះត្រូវមើលគិតថាជាការរៀបចំឲ្យមានការទប់ទល់ឬក៏វាប្រហារណាមួយទៅលើប្រតិរងប្រសិនបៃរងសងសឹកទៅលើសម្ព័ន្ធនិមិត្តរបស់ខ្លួននៅមកឈឹមបូពីនោះអ៊ីស្រាអែលបានប្រកាសថាខ្លួនបានត្រៀមកងតបរួចទៅហើយ ដើម្បីវាយបោកឬក៏លុកលុយចូលប្រតិរងប្រសិនបើសង្គ្រាមសងសឹកពីសํานាក់ប្រតិរងអាចនឹងកើតមានឡើងជាមួយគ្នានេះសម្រាប់សហរដ្ឋអាមេរិកវិញបိတ်ផ្ទៃនេះបានបញ្ជូននាវាផ្ទុកយន្តហោះដល់ធំបំផររបស់ខ្លួនឈ្មោះថា USS Nimitz មកកាន់ជុំសមុទ្រប៉ែកគឺឥឡូវនេះត្រូវបានរៀបកម្មខាននីវីនេះបានត្រឡប់ទៅទីតាំងរបស់ខ្លួនវិញហើយនៅសមុទ្រអារ៉ាប់ដែលនៅទីនេះនេះហើយគឺនីវៀតដ៏ធំមួយនេះត្រៀមលក្ខណៈដើម្បីបើកការវាប្រហារចេញពីទីនោះប្រសិនបើមានសង្គ្រាមរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់ផ្ទុះឡើងនោះអ៊ីស្រាអែលនិងអាមេរិកគឺជាមហាមិត្តនឹងគ្នាក្នុងការប្រយុទ្ធប្រឆាំងនិងជួយគ្នាទៅវិញទៅមកប្រសិនបើប្រទេសណាមួយធ្លាក់ក្នុងសង្គ្រាមតែយ៉ាងណាក៏ដោយសម្រាប់សហរដ្ឋអាមេរិកមើលគិតថា បានជួយអ៊ីស្រាអែលខ្លាំងខ្លាណាស់ក្នុងការពង្រឹងកងទ័ពអ៊ីស្រាអែលប្រយុទ្ធប្រឆាំងជាមួយនឹងប្រទេសសត្រូវរបស់ខ្លួននៅមជ្ឈមបូព៌ាគឺប្រទេសអ៊ីរ៉ង់នេះចំណែកឯនៅប្រទេសវេនេស៊ុឡានោះវិញរដ្ឋាភិបាលរបស់លោកដ ونات ្រាំបានដាក់ទណ្ឌកម្មលើរបបលោក마ដេរ៉ូចាប់តាំងពីឆ្នាំ2018មកនោះគឺធ្ងន់ធ្ងរមែនតើដែលធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសនេះសឹងតែក្រឡាប់ទៅហើយនេះទីផលិតប្រទេសផលិតព្រេងទី4របស់ពិភពលោកនេះឥឡូវ និងសង្តែរ៉បព្រីងគ្រប់គុំក្នុងស្រុកខ្លួនឯងពំបានផងថ្ងៃថ្ងៃនេះប្រទេសនេះបានបញ្ជាទិញព្រីងពីប្រទេសអ៊ីរ៉ង់ទៅវិញដោយអ៊ីរ៉ង់បានបញ្ជូនព្រីងទៅកាន់ទៅប្រទេសវេនីស៊ូឡាដោយជិការបំភៀននិងការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកយ៉ាងខោចណាស់នាវាដឹកព្រីងរបស់អ៊ីរ៉ង់ចំនួន10គ្រឿងគឺក្នុងនោះ4គ្រឿងត្រូវសារដ្ឋអាមេរិករឹបអូចាថ្ងៃម្ដងទៀតនេះអ្នកវិភាគរបស់ was socialist website បានចុះផ្សាយថារដ្ឋការរបស់លោកណូរ៉ាត្រាំមិនគ្រប់ត្រួតដាច់ខាតចំពោះការបោះឆ្នោតសមាជិកសភានៃប្រទេសវេនេស៊ូអេឡាដែលបានបិទបញ្ចប់កាលពីថ្ងៃទី6ធ្នូហើយត្រូវបានមកឃីងថាជាជំន្នាក់ភ្លុកទឹកភ្លុកដីបានទៅលើគណៈបកសង្គមនិយមរួបរวมរបស់លោកម៉ាដេរ៉ូ ហើយបែបនេះគឺប្រមុខការទូតរបស់សាររដ្ឋអាមេរិក Mike Pompeo បានបញ្ជាក់នៅលើ Twitter របស់លោកថាការបោះឆ្នោតនេះគ្រាន់តែជាលបាយលបិចពង្រឹងអំណាចរបស់លោក Maduro តែប៉ុណ្ណោះហើយថាសម្រាប់សាររដ្ឋអាមេរិកនឹងមិនទទួលស្គាល់ផលិតផលបោះឆ្នោតបែបនេះទេ។ ការប្រួរវាជាការបំផ្លាញឆន្ទៈរបស់ប្រជាជនឥឡូវនេះរដ្ឋាការរបស់លោកដូណាល់ត្រាំនៅសាលតែពីវិលី6សប្តាហ៍ទៀតបំណងនឹងបាត់បញ្ចប់ហើយមានការវិភាគថារដ្ឋាការរបស់លោកដូណាល់ត្រាំអាចនឹងឆក់យកក្នុងអន្តរការនេះដើម្បីធ្វើឲ្យមានការនិភ័យកាត់ឡើឬក៏ធ្វើឲ្យមានការបញ្ចប់របបលោកមាដេរ៉ូឬក៏ត្រូវធ្វើរដ្ឋប្រហារដោយការលើកតបចូលទៅកាន់កាប់ទីក្រមការកាសគឺដោយនឹងការដែរអាមេរិកលើកតបចូលទៅលោកល ুই តំលាក់ ប្រធានាធិបតីនៃប្រទេសប៉ាណាម៉ាកាលពីឆ្នាំ1989គឺលោក Manuel Noriega ដឹកនាំ Haypalta តារដ្ឋអាមេរិកចាត់ទុក meromorphic ម្នាក់នេះថាជាឧក្រិតកម្មគ្រងញៀនប្រចាំដំ្បនបកកអាសន្តសុខដំ្បនអាមេរិកខាងត្បូងនៅពេលដែលស្ថានភាពកំពុងតែតានតឹងបន្ទាប់ពីការបោះឆ្នោតសិភាថ្ងៃ6ធ្នូនោះលោកជូនកៃដូជាមេបពប្រឆាំងធំជាងគេនៅប្រទេសវេនេស៊ុអេឡាដែលបានបដិសេធមិនចូលរួមបោះឆ្នោតបានអំពាវនាវឲ្យសហគមន៍អន្តរជាតិទាត់ រដ្ឋាភិបាលបោះឆ្នោតនោះហើយថា ការដែលប្រជាជនចាញ់ទៅបោះឆ្នោតបានតែ31%ប៉ុណ្ណោះនេះចំណោមប្រជាជនមានសិទ្ធិបោះឆ្នោត20លាននាក់នោះវាបានបង្ខំថាប្រជាជនវេនេស៊ុឡាមិនទទួលស្គាល់ដំណ ্লাই នៃការបោះឆ្នោតរបស់លោកម៉ាដេរ៉ូដនោះទេ។លោកជុនកៃដូបានអំពាវនាវឲ្យសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសជាច្រើនទៀតមានដូចជាកាណាដាប្រទេសកូឡុំប៊ីប្រេស៊ីលជាដើមត្រូវមានវិធានការអន្តរាគមន៍ដើម្បីធ្វើយ៉ាងណាឲ្យមានការផ្លាស់ប្តូរនយោបាយដ៏កំហុកមួយសម្រាប់ប្រធានាធិបតីនៅប្រទេសវេនេស៊ុឡា។ ជាថ្មីម្ដងទៀតនេះលោកជួនកៃដូនៅតែរំពឹងថារដ្ឋាការរបស់លោកដូណាតត្រាំអាចនឹងឆក់យកវិធានការរយៈពេល6សប្ដាហ៍ទៀតនេះដើម្បីបញ្ចប់របបលោកមាតេរ៉ូដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បត់វិភាគក ُن ឹកក ُن លិ៍ក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info